លក់អនឡាញហើយយើងមានអ្វីត្បិតតែយើងអត់មានទីតាំងបែប៉ុន្តែយើងហ៊ានហៅគាត់ឲ្យមកភ្លក់ចាសំខាន់ធម្មតាហ្នឹងឯងបងសំខាន់ធម្មតាមនុស្សយើងរបស់អីក៏ដោយមិនចេះតែទិញទេហើយរបស់ញ៉ាំមួយទៀតអញ្ចឹងពួកគាត់តែងតែចង់មកភ្លក់មកអីអញ្ចឹងហើយយើងអញ្ជើញពួកគាត់មកអូខេយើងឆុងឲ្យគាត់ភ្លក់ហើយយូរយូរទៅក៏យើងចាប់ដើមទៅថាមានម៉ួយ2 3អតិថិជនចាហើយលក់បានប្រហែលជា3 4ខែក៏យើងមានការគ្រប់គ្រងរៀងច្រើនដោយសារភាគច្រើនពួកគាត់គឺប្រាប់បងប្អូនគាត់តគ្នាដែរអញ្ចឹងណាបងចាប៉ុន្តែការមុនបើនិយាយទៅអនឡាញចំពោះខ្ញុំក៏ទីមួយជួយដែរប៉ុន្តែដោយសារខ្ញុំក៏បានប៊ុកเพจប៊ុកអីជាដូចសូមជំរាបសួរមែនចាជំរាបសួរបងបាទជួយណែនាំឈ្មោះនឹងទូនីតិបច្ចុប្បន្នទៅកាន់ប្រិមិត្តដែលកំពុងទៅទស្សនាកម្មវិធីចាជំរាបសួរនាងខ្ញុំឈ្មោះសវណ្ណាក្រីគឺជាស្ថាបតិករបស់ក្រុមហ៊ុនកាហ្វេអេសានថ្ងៃនេះយើងនិយាយអំពីការរកស៊ីតាក់ទងជាមួយនឹងកាហ្វេទូនីជនដំណើរដើមតងកញ្ញាគឺជាអ្នកទីក្រុងភ្នំពេញឬក៏ជាអ្នកបណ្ដាខេត្តណាដែរបាទចាបងខ្ញុំនៅទីក្រុងភ្នំពេញទីក្រុងភ្នំពេញណាហើយចំណងចំណុចចិត្តការពីក្មេងធ្លាប់មានក្តីសម័យដែរទេបើចង់ដឹងពីសនិស្សនាមុនឬក៏ប្រធានបទយើងណាបាទចាបងតាមពិតទៅពីដើមមកខ្ញុំចូលចិត្ត design ចារបៀបជាលក្ខណៈ fashion អីចឹងណាបងចាការសិក្សាជំនាញអ្វីដែរបាទពេលដែលខ្ញុំចប់វិទ្យាល័យឆ្នាំ2006ចានិយាយទៅចប់វិទ្យាល័យភ្លាមក៏ទៅរៀននៅប្រទេសក្រៅចាគឺទៅរៀនអាហ្នឹងពេលដំបូងខ្ញុំចាប់ផ្ដើមរៀន fashion design ហ្នឹងហើយជាអ្វីដែលយើងចូលចិត្តណាយើងថាខ្ញុំសម័យចង់ខ្លាយទៅជា designer អញ្ចឹងខ្ញុំចូលទៅរៀន fashion design បន្ទាប់មកពេលដែលខ្ញុំរៀនហើយខ្ញុំមានអារម្មណ៍ថាមិនមែនអាហ្នឹងដូចចាគ្រាន់ថាយើងចូលចិត្តប៉ុន្តែមិនជាអ្វីដែលយើងលើកលម្អថាប៉ាកែទៅលើអាហ្នឹងឯងបងគាត់ថាវាគ្រាន់តែជាអ្វីដែលយើងចូលចិត្តសម័យចង់បានខ្ញុំគាត់ថាទីមួយខ្ញុំអត់សេះប៉ាកែគូពេលចាបាទហើយបន្តមកទៀតដោយសារតាមពិត background ចង់និយាយថាគ្រួសាររបស់ខ្ញុំគឺគាត់អ្នករស់ស៊ីទាំងអស់ហ្មងបងចាតែគ្រាន់ថាខ្ញុំចូលចិត្តខុសពីគេខ្ញុំមិនគាត់សួរថាហេតុអីបានជាអត់ចូលចិត្តការរស់ស៊ីថាអត់ទេខ្ញុំចូលចិត្ត design បន្តមកក៏ខ្ញុំតែការជំនាន់ហ្នឹងខ្ញុំទៅរៀននៅប្រទេសអង់គ្លេសចាបងខ្ញុំទៅរៀនហ្នឹងក៏ខ្ញុំចូលធ្វើការដែរខ្ញុំចូលធ្វើការនៅភោជនីយដ្ឋានជប៉ុនមួយបងចូលដំបូងគឺយើងទៅសេវាហូតតុកសេវាហូតតុកចាគឺដូចអ្នកផ្ទះយើងដែលគាត់បើកភោជនីយដ្ឋាននៅនេះអញ្ចឹងចាដល់ពេលរួចហើយបន្ទាប់មកយើងគាត់ថាអាហ្នឹងមិនមែនជាអីដែលខ្ញុំបកកែអញ្ចឹងគាត់ថាប្រហែលជាគួរតែរៀន business វិញចាតបភាសាជាមួយអ្នកផ្ទះអីអញ្ចឹងណាយើងគាត់ថាយើងគួរតែបដូរកោដៅយើងដោយសារយើងបន្តទៅទៀតវាអត់កើតបងបាទចាអញ្ចឹងក៏ខ្ញុំចាប់ដើមទៅរៀនផ្នែក business វិញបាទចាខ្ញុំចប់បរិញ្ញាបត្ររបស់ខ្ញុំហ្នឹងគឺ International Business MBA បន្ទាប់មកទៀតខ្ញុំបន្តទៅ MBA ចាប៉ុន្តែbusiness ហ្នឹងគឺខ្ញុំបដោតទៅលើ hospitality sector គឺលើ restaurant ហ្មងបងចាកាលពេលយើងទៅរៀននៅក្រៅហ្នឹងបាទយើងងើបព្រលឹមមួយទៀតយើងធ្វើការនៅពេលហ្នឹងក្នុងកំឡុងឆ្នាំណាដែរជម្រាបជូនបានទេខ្ញុំចេញទៅ2006បង2006ចាខ្ញុំទឹមត្រឡប់មកវិញ2014នេះអូចាចាច្រើនឆ្នាំដែរចាបាទជិះបន្តទៅចុះដល់ពេលយើងទៅរៀនព្រលឹមយើងទៅធ្វើការមកយើងទៅដល់ផ្ទះអីចឹងណាបងរៀងហត់បាទអញ្ចឹងកាលមុនក៏ខ្ញុំអត់ចេះញ៉ាំកាហ្វេតែញ៉ាំតិចតិចបាទចាដល់ពេលយូរយូរទៅយើងញ៉ាំកាហ្វេរាល់ព្រឹកបន្ទាប់មកវិញត្រឡប់មកដល់ស្រុកខ្មែរអ្នកផ្ទះគឺគាត់ញ៉ាំកាហ្វេគ្រប់គ្នាដែរបាទប៉ុន្តែនៅស្រុកខ្មែរយើងគឺយើងប្រហែលជា4ឆ្នាំមុនគឺយើងអត់ទាន់មានកាហ្វេម៉ាស៊ីនច្រើនទេឥឡូវឯងជាការពិតបាទចាគឺច្រើនតែកាហ្វេដែលគេហៅថាកាហ្វេឆុងហ្វីនណាបងដល់ពេលចឹងទៅអ្នកផ្ទះភាគច្រើនគឺគាត់ឲ្យបងប្អូនលីងគ្រាប់កាហ្វេហើយបានយកមកគឺយើងឆុងគឺយើងអត់ទៅទិញតាមផ្សារឯងបាទហើយយថាសតល្អអីចឹងណាបងចាហើយក៏ធ្វើឲ្យខ្ញុំមានចិត្តគិតមួយថាចុះបើសិនជាចង់រស់ស៊ីចាចង់រស់ស៊ីអីគេអញ្ចេះតែការចំណងហ្នឹងខ្ញុំមកដល់ភ្លាមក៏ខ្ញុំអត់ទាន់ចេញរស់ស៊ីភ្លាមទេបងខ្ញុំបានចូលទៅធ្វើការចូលធ្វើការរដ្ឋចាគ្រាន់តែថាហាត់ការឯងបងនៅទីស្តីការគណៈរដ្ឋមន្ត្រីហ្នឹងគឺយើងធ្វើពាក់ព័ន្ធទៅនឹងការជំរុញផលិតផលក្នុងស្រុកដល់ពេលយើងសិក្សាទៅលើអាហ្នឹងយូរទៅបានធ្វើឲ្យខ្ញុំមានគំនិតមួយថាអូយើងអាចយកអ្វីដែលគាត់មានស្រាប់ហ្នឹងគឺយើងកែច្នៃចង់និយាយថាបន្ថែមគុណតម្លៃឲ្យវាដើម្បីឲ្យវាមានភាពតាក់ទាញ
ដើម្បីឲ្យលក់បានថ្លៃជាងមុនចាអញ្ចឹងក៏ខ្ញុំចាប់ឡានសាក់ប៉ុន្តែកាលហ្នឹងគឺឲ្យគាត់លីងឲ្យដដែលទេគាត់ថាខ្ញុំយកមកដល់គឺខ្ញុំផ្លាស់ប្ដូរការវេចខ្ចប់ចាយើងផ្លាស់ប្ដូរការវេចខ្ចប់យើងចាប់ដើមរកឈ្មោះមួយបាទយើងដាក់ឈ្មោះថាអេសានគឺយើងដាក់ brand របស់ខ្មែរគឺយើងចង់ promote local productlocal brand ពាក់កណ្ដាលឆ្នាំ2016បងអូយូរឆ្នាំដែរហើយតែបាទមិនទៅថ្មីថ្មីនេះទេហើយតំណៅដើមតងតបូងហ្នឹងគឺថាចំណេះនឹងការចំណងរបស់ប៉ាម៉ាក់ទៀតមែនទៅរៀនខាង design ផងក៏ត្រឡប់មកវិញឃើញការញ៉ាំកាហ្វេពេលដែលសិក្សានៅប្រទេសក្រៅហ្នឹងដោយការឃើញកាហ្វេបើប្រៀបធៀបក្នុងកំឡុងឆ្នាំហ្នឹងហើយនឹងបច្ចុប្បន្នប្រទេសអង់គ្លេសហើយប្រទេសខ្មែរតើប្រជាជនទាំងពីរហ្នឹងមួយណែដែលបើនិយាយប្រៀបធៀបខាងនិយមកាហ្វេអាចទៅជួនបានទេបាទពេលហ្នឹងចាធម្មតានៅខាងប៉ែកអឺរ៉ុបគឺកាហ្វេគឺជាភេសជ្ជៈមួយដែលគេញ៉ាំមិនមែនថាតែព្រឹកព្រឹកគេគឺពេលព្រឹកពេលថ្ងៃពេលល្ងាចពេលយប់គឺគ្រប់ពេលវេលាគឺញ៉ាំកាហ្វេហ្មងបងតែបើប្រៀបធៀបមកស្រុកយើងតើតែ2 3ឆ្នាំចុងក្រោយនេះឯងការដែលពេលខ្ញុំចាប់ដើមដំបូងក៏អត់ទាន់ដូចឥឡូវដែរអត់ទាន់ច្រើនដូចឥឡូវដែរចាពីដំបូងគាត់ក៏អត់ទាន់ដូចរបៀបថាគាត់សួរយើងដែរគាត់ថាទៅធ្វើអាហ្នឹងដើរអត់ហើយគាត់ចង់ឲ្យយើងទៅជួយចង់និយាយថាជួយ business របស់គ្រួសារវិញអញ្ចឹងណាបងព្រោះអីមិត្តភក្តិខ្ញុំក៏ច្រើនដែរដែលគាត់បញ្ចប់ការសិក្សាមកពីក្រៅអញ្ចឹងគឺគាត់តែងតែមាន business របស់ម៉ាក់ប៉ាគាត់អញ្ចឹងគាត់ទៅជួយធ្វើប៉ុន្តែខ្ញុំអត់ទេខ្ញុំចង់ខ្ញុំគិតថារាល់ថ្ងៃហ្នឹងគាត់អត់មានខ្ញុំក៏គាត់ធ្វើបានអញ្ចឹងខ្ញុំមកវិញខ្ញុំចង់ធ្វើអីដែរខ្ញុំគិតថាជាចំណងចំណូលចិត្តរបស់ខ្ញុំប៉ុន្តែនេះគ្រាន់សាកសិនទេចាអញ្ចឹងពេលដបងខ្ញុំថាអត់អីទេម៉ាក់ខ្ញុំសាកសិនអញ្ចឹងខ្ញុំធ្វើការផងខ្ញុំក៏ចាប់ដើមយកកាហ្វេហ្នឹងមកដបងតិចតិចទេយើងវេចខ្ចប់ហើយលក់អនឡាញបងមានបងប្អូនគាត់យករបៀបថាគាត់យកពីប្រទេសផ្សេងផ្សេងមកដែរអញ្ចឹងអូនាំចូលពីក្រៅដែរចាអត់ទេគាត់លីងខ្លួនឯងគាត់យកគ្រាប់ឆៅមកហើយគាត់លីងម៉ាស៊ីនទូចមួយរបៀបជាលក្ខណៈគ្រួសារហើយគាត់ច្រកថងថងសធម្មតាចងកស៊ូដូចយើងឃើញនៅតាមផ្សារអញ្ចឹងបងគឺការវេចខ្ចប់គឺសាមញ្ញមែនតើពេលខ្ញុំមើលឃើញខ្ញុំថាតាមពិតរបស់ហ្នឹងអាចលក់បានថ្លៃជាងហ្នឹងគ្រាន់តែយើងផ្លាស់ប្ដូរការវេចខ្ចប់បន្តិចឲ្យវាមាន brand name បន្តិចចាយើងផ្សព្វផ្សាយឡើងវិញបន្តិចប្រហែលជាអាចតាក់ទាញអ្នកទិញបានច្រើនជាងហ្នឹងកំឡុងពេលដែលកញ្ញាបង្កើតដំបូងឃើញពីការច្ររបៀបសាមញ្ញធម្មតាហ្នឹងមានអ្នកផ្សេងមានក្រុមហ៊ុនផ្សេងគេចាប់ដើមហើយនៅកំឡុងពេលហ្នឹងតាមពិតមានហើយបងមានច្រើនគួរសមដែរប៉ុន្តែបើខ្ញុំខ្ញុំអត់សូវខ្វល់ថាធម្មតាមុខរបរណាក៏ដោយគឺតែងតែមានគេធ្វើហើយហីបាទអញ្ចឹងខ្ញុំអត់ដែរគិតថាខ្ញុំមកចាប់ដើមហ្នឹងក្រោយគេបាទចាគ្រាន់ថាយើងគិតថាតើយើងអាចគាត់ថាសាក់សិនតែពេលយើងដើរមកចំហៀនកាលហ្នឹងខ្ញុំអត់ទាន់គិតឃើញអីដែរគាត់ថាយើងចេះចង់ចេញរស់ស៊ីអញ្ចឹងណាបងពួកអីរាល់ថ្ងៃយើងធ្វើការយើងធ្វើការហើយយើងនៅមកព្រៀមព្រៀមនៅចាយលុយអ្នកផ្ទះឡើយអញ្ចឹងណាអញ្ចឹងក៏យើងគិតថាហ៊ានអស់ច្រើនដែរចង់ចាប់ដើមរបរមួយខ្ញុំគិតថាតាមពិតពេលដែលលក់អនឡាញហ្នឹងក៏អត់មានចាយដើមទុនអីច្រើនទេហើយយកមានត្រូវការប្រើប្រាស់ទីតាំងឬក៏អីគឺពេលវេលាយើងអាចធ្វើការផងយើងអាចរស់ស៊ីផងបាទចាចាបងធម្មតាពេលដែលយើងកាលហ្នឹងខ្ញុំចាប់ដើមរបរហ្នឹងគឺអត់ទាន់មានការ support ពីអ្នកទេពីអ្នកទេឡើយទេគាត់បារម្ភខ្លាំងតិចខាទៅតិចអេកុំរស់ស៊ីខ្លាចហត់ខ្លាចបរាជ័យអញ្ចឹងណាចាអញ្ចឹងគាត់ពួកអីចាស់ចាស់គាត់តែមានផ្នែកកំណត់មួយថាំងមិនបានមិនមកជួយរបរដែលយើងមានស្រាប់ហើយចាយើងខ្វះមនុស្សជួយអញ្ចឹងណាប៉ុន្តែយើងរៀងហឹងដែរបងយើងជំនះយើងចង់ថាទីមួយខ្ញុំចង់ខ្ញុំចង់ប្រែក្លាយ business ខ្ញុំហើយនឹងគាត់ឲ្យខុសគ្នាខ្ញុំចង់ធ្វើ wholesale បាទពួកគាត់ធ្វើ retail អញ្ចឹងខ្ញុំហើយណាមួយពេលដែលខ្ញុំធ្វើការហាត់ការនៅទីស្តីការគណៈរដ្ឋមន្ត្រីហ្នឹងគឺធ្វើឲ្យខ្ញុំមានកូនចិត្តមួយចង់ចាប់ដើមផលិតផលមួយដែលដាក់ brand ក្នុងស្រុកបាទអញ្ចឹងអាហ្នឹងគឺជាកន្លែងមួយដែលខ្ញុំគិតថាខ្ញុំអាចចាប់ដើមដោយខ្លួនឯងអញ្ចឹងណាបងអញ្ចឹងបានខ្ញុំសម្រេចចិត្តថាសាក់មើលសិនតែកាលខ្ញុំមានតែកាមេរ៉ាមួយឯងចាកាមេរ៉ាមួយចាយើងថតរូបថតរូបយើងថតរូបផលិតផលហើយទី1យើងដាក់ដូចវាថា description ឲ្យវាចាតម្លៃដាក់តម្លៃអីចឹងទៅចាកាលនោះ boot page ដែរទេហើយការផុសទៅដំបូង reaction ឬក៏សកម្មភាពនៅក្នុងបណ្ដាញសង្គមហ្នឹងតើប្រតិកម្មអ្វីខ្លះដែរព្រោះថាមុននឹងយើងទទួលបានវិជ្ជមានក៏មានវិជ្ជមានក្នុងហ្នឹងដែរចង់ឲ្យសាររឿងបទពិសោធន៍នៅពេលនេះខ្ញុំផុសដំបូងថាមុតភ័យអីមិនបានលក់អញ្ចឹងមាន reaction អីខ្លះពេលនឹងចាំបានទេបាទអត់ទាន់មានប្រាប់គេថា page របស់ខ្លួនឯងអត់ទាន់ដាក់ឈ្មោះ page សរសៃ page account ទេដាក់ page អេសានហើយចាគាត់ថាយើងបង្កើត page ឲ្យផលិតផលហ្នឹងហ្មងបាទយើងអត់ទាន់បាន share នៅលើ Facebook ខ្លួនឯងទេបាទតែគ្រាន់តែថា
mà hực nắng cứ chập ra miên nè nhâm cà phê chở này chả đập pe dương bà hoa phím thỏm đá dương thọt hủ biển sạt cho bà hoa cho tơ dương miên detail là việc chân tới có chập ra miên nè comment xuống chả cà phê mau bị na bạn chung một mai chân cà phê anh linh nữa nè chả con tay hiện của bà đây bọn đây xa dân lụa online chấn đập về hai cột tài thắng tuy tăng ở nãy là ná ấp miền phòng cha hiện của bà anh chân lụa online háo dương miền quay tới bật tại dương ấp miền tuy tăng còn tay dương hiện hai cột ao một lụa cha sầm khăn thom đá là ngày vâng sầm khăn thom đá mình được dương là bỏ hay cái đó thì mền chơi tính nhỉ hay là bỏ nhăm môi tiệt chấn vụ qua tay ở trong một lụa mọi anh chấn hay dương chơi vụ cột mà ok dương chồng ngoài cột lụa hay dù tới có dương chập đam để tham miền môi vì bay tại thị trấn chà hay lụa ban và hai chị bay buồn khá có dương miền ca quan trô hiện trần tại xa phía trấn phụ quát cứ phẹp bong bong quát to hiện đại chẳng á bọn chà bọn ta cam muốn bên vậy tới online chấm pua nhóm có tim mũi chui đài bọn ta tại sao nhóm có ăn bục phê bục ấy chà tiền lụa to này chà hay bọn tao mắc cả nhóm tới phẹp mình nhóm vậy mới qua nhóm thà địch đài cửa sòng đây lụa ban bay buồn khai chứ hay nam môi tiết bờ sân chỉ dương ăn miên ti tăng chứ bờ bã hay hoàng ngay nhung miên tạ côn bờ sân tui mùi chứ nè đầm bay cho ngay miên ở bộ quạt miên tùm nục chất lơ dương chở ăn dương cua tạ miên ti tăng mùi chà hay quạt cửa tha ok hình chứng họ ti tăng tui mùi chà họ ti tăng tui mùi nhung chập đam bao chỉ hàng hay dương có từ cho mua đặt cà phê san nâng mộng bọn cha chia brand name có dương mộng ti tăng nửa phê nâng cái thà tôi là mộng nâng ở lớn nơi tôi chứ có thom hay nơi tập tôi trở đại ta bóng nơi tập tôi trở đại nơi nằm lông này đại nơi không được trông nơi thật là lơ plơ hà prám sân ca chạy một khăn đồn bình cư nơi cao y cơm hôn xe khá này mộng hai dân đang theo bây chân em muốn brand cà phê bộ tên mai chùm đu này kia đồ franchise đôi chì chỗ mộng đá và đá nè bà miên cà phê ưu thì họ co ngồi chẳng thấy nấp bên nâng nấp bên đấy dân chạp đa mà cà phê dân chạp đa miên là tiện chân mà đa và đa rồi sau bên đây bây giờ muốn cứ khăng mình tiền bốc cà phê bỏ tiền chỗ đó này à với để chia ca rồi bà rằng bỏ dương hay với chỉ dùng để sang nông ca stand by cô để xa đi làm đặc biệt bỏ dương nấp bên nâng bạn cha tam bất ở bên là dương bạc hàng nó có nhom ở toàn chỗ này đây bỏ cứ dương nơi khai ở chỗ khai này còn ta dương ở trong gì ta dương ở tại lẽ vì cháu lì của anh em không biết mau trởn khai mau hào vậy chứ mà tha dương chỉ nhẹ hiện business mỗi đài chứ không đáng mến hai dương hồ si ấy phim cứ thời tại trần đánh trần phim chứ cứ mình ai trần đánh phim này chứ ở nhóm trần này pay time tiếp cứ chấp đam sực xa phải linh cà phê nằng của ấy tay mẹ tại chôn có tha ok ôn đua chia đà này đã mau nâng cho bọn bon chọn ai vía chung ngôi chừng năng tịt chọn ai vía xẻo chừng năng tịt đập bay chúng tăng ao nhóm miên ở đó mùi tha bà sân nhà nhóm chơi linh thuần anh bà sân nhà nhóm chơi linh thuần anh là ở nhóm chập đang từ liền từ bóng liền bị bong bao nè chà hai bà tọt máu dương từ sực xa nơi tê cai tham tiết chà nhóm từ sực xa đo phun mía cho từ chợ ca cà phê tham đo chà cho từ đo chợ ca cà phê dương từ hiện thành linh nắng hai dương còn mong mà sân máu dương linh thuần anh chà dương linh thuần anh dương bị cho bị anh là nắng tới ở phụ ấy phụ quát quát trăng đôi thà lỡ ở nãy thưa ấy bong mong chẳng đạp đèn bong chà mình chẳng phiền chờ chứ còn chẳng là ở nãy thưa đôi chị đại bong má mong chẳng đạp đèn bong chẳng cần đang dương miên tịch đai bong ở bên thưa ao quạt bàn trán của dương dược bài từ việt hà ở với đại chia ba nhà hà bao nhiêu dương chi dương đo ai quạt chà dương đo ba nhà hà năng ai quạt tới buổi thôi mà đã bong vậy bong bàn lượng một nấng cứ tha brand bỏ tay cho mà chờn ta dương ở bộ quần tập trang một bộ quần mạch chả ca bộ quần tập trang bao dương cường chẳng là xa brand bỏ tay cho má cứ đầm lại có vì hiện thay môi tiết muộn tại đằng chun mà đo sọc mái có vì dạp pe hiện dù dài chả chẳng ở số thà ta ca đằng chun rư có ca tục đại phò bộ quần nắng mạch đài hai môi tiết đẹp quan tân nâng ca lạc đồ đôi chiếc cứ ở à chỉ vừa thom đáp brand cây màu muối cứ thời đồng màu chân ngày hay chị tu tới ruột chết bò bò tê đẹp anh nắng ta mà vậy là nhóm sắc xa bị vừa dương nhâm ruột chết pha dương là nỉ cứ dương nhâm cà phê hiện khẳng vì muốn mà nữa ở trong vậy thà bị chơi chôn dương cứ quạt nhâm cà phê chung mùi tạt đo cô cà phê hay ở cà phê bò tê cứ quạt vô cho má hiện xẻ xẻ chẳng á bông chẳng buộc quạt là việc thà ấp toàn xóm á anh nắng ấy chia đi thà
ចំណុចខ្លាំងរបស់យើងមួយដែលអាចប្រកួតប្រជែងមួយពួកគាត់ថាអូខេអ្នកឯងមានអានេះប៉ុន្តែខ្ញុំមាននេះគឺខុសគ្នាត្រង់ប៉ុណ្ណឹងបាទនៅក្នុងដល់ពេលដែលកញ្ញាបញ្ជាក់ថាប្រហែលហ្នឹងគឺអត់ទាន់ចំណេញនៅស៊ីសងឡើយឯងស្របពេលដែលមានការ challenge ឬក៏ការប្រកួតប្រជែងខ្លាំងមូលហេតុឯងបានជ្រើសរើសយកប្រទេសភូមាទៅសិក្សាកាហ្វេពីព្រោះថាប្រទេសកម្ពុជាគឺមានតំបន់ខ្លះគឺដាំកាហ្វេដែរជួយបញ្ជាក់បានទេបាទចាមាននៅមណ្ឌលគិរីមានអីក៏ខ្ញុំចុះទៅដែរបងប៉ុន្តែពាក់ព័ន្ធទៅនឹងការលីងកាហ្វេដោយម៉ាស៊ីនស្វ័យប្រវត្តិគឺយើងអត់ទាន់មានទេអូនៅមានមែនមានចាចាគឺគេលីងកាហ្វេដោយម៉ាស៊ីនស្វ័យប្រវត្តិទេហើយសួរថាម៉េចមកខ្ញុំរើសយកវៀតណាមប៉ុន្តែចៃដន្យមែនតើកាលហ្នឹងគឺពួកគាត់ល្បីថាពួកគាត់ចុះមកដល់ហាងយើងគាត់ជនជាតិភូមាអូបាទឬក៏យើងហៅថាមីយ៉ាន់ម៉ាបច្ចុប្បន្ននេះចាចាគាត់ចុះមកហាងយើងទៅក៏គាត់សួរនាំពីប្រវត្តិគ្រាប់កាហ្វេយកមកពីណាមកពីណាអញ្ចឹងហើយខ្ញុំថាអូខ្ញុំឥឡូវហ្នឹងខ្ញុំយកពីបងប្អូនទេហើយខ្ញុំចង់រៀនលីងខ្លួនឯងអញ្ចឹងទៅក៏គាត់វាថាគាត់ offer យកគាត់ថាអ្នកឯងដែរទៅប្រទេសភូមានៅបាទខ្ញុំថាអត់ដែរទៅទេគាត់ថាគាត់មានចកាកាហ្វេអីអញ្ចឹងទៅក៏គាត់អញ្ជើញយើងទៅមើលខ្ញុំថាអូចៃដនអាកាសចៃដនមែនតើបងអាកាសពេលហ្នឹងគឺចូលចំដរាយថាមកដោយបាទទៅបណ្ដោយណាបាទចាពួកអីជីទូទៅអង្ការតែខ្ញុំបើកដំបងគឺខ្ញុំអត់ដែរចោលហាងទេបាទគឺយើងនៅនឹងរហូតភ្នៀវណាក៏ជួបដែរហើយហ្វូនចង់និយាយថាទូរស័ព្ទភ្នៀវទេមកគឺខ្ញុំនិយាយផ្ទាល់រហូតព្រោះដោយសារយើងអត់ទាន់ហ៊ានបកលកាលហ្នឹងខ្ញុំមានបុគ្គលម្នាក់គាត់អញ្ចឹងក្នុងហាងយើងធ្វើការតែ2នាក់ឯងអត់ទាន់ទុកចិត្តបុគ្គលទៀតខ្លាចឆ្លើយសំណួរដែលអតិជនឆ្លើយគឺមិនត្រូវឲ្យវិញចឹងចង់បានណាឬក៏វាមិនទុកចិត្តបុគ្គលអាចឆ្លើយសំណួរដែលអតិជនគាត់ចង់បានដូចគ្នាចាបងឲ្យទូរស័ព្ទទេមកពេលណាក៏លើកដែរគាត់ថាអតិជនគឺជាស្ដាច់តែពេលហ្នឹងបងគឺអត់អាចថាអូមកសម្រាប់អីគឺត្រូវលើកគ្រប់ពេលវេលាហើយខ្ញុំចាខ្ញុំចុះទៅសិក្សាដល់ប្រទេសភូមាហ្នឹងក៏ខ្ញុំយកអាប័ណ្ណពិសោធន៍ហ្នឹងត្រឡប់មកវិញហើយយើងដែលវាថាយើងដឹងពីបច្ចេកទេសរៀងច្រើនជាងមុនអញ្ចឹងយើងអាចគ្រប់គ្រងអាការលីងនឹងខ្លួនឯងបានដោយមិនអត់ចង់ជម្រាបសួរតើកាលនៅពេលដែលយើងបន្ទាប់ពីទៅសិក្សាទៅស្វែងយល់ពីប្រទេសមីយ៉ាន់ម៉ាតាក់ទងជាមួយនឹងចកាកាហ្វេរបៀបលីងស្វ័យប្រវត្តិហើយលទ្ធផលនៃអាជីវកម្មរបស់យើងមានការប្រែប្រួលដូចម្ដេចដែរពេលនោះបាទចាបងនិយាយទៅគឺមានភ្ញៀវច្រើនយើងដូចវាថាយើងចាប់ផ្ដើមដាក់ឲ្យបានតាមហាងច្រើនដោយសារយើងអាចបង្កើតរសជាតិមួយយើងមិននិយាយថាដូច 100% ទេបាទសំខាន់គឺយើងអាចធ្វើទៅតាមគាត់ចង់បានទី1គាត់ចង់បានតម្លៃណាទី2គាត់ចង់បានរសជាតិម៉េចគឺថាងលីងឲ្យល្វីងឲ្យស្រាលឲ្យឈ្ងុយគឺយើងយកមកលាយតាមនឹងទៀតអញ្ចឹងណាបងគឺពិសោធន៍ពិសោធន៍រហូតកាលហ្នឹងចាអាសាទិញកាហ្វេពីកន្លែងផ្សេងផ្សេងយកមកអញ្ចឹងតែកាលហ្នឹងខ្ញុំអត់ទាន់បានឡើងទៅទិញដល់ចកានៅប្រទេសក្រៅក្រៅអីគេគាត់ថាពេញនៅមណ្ឌលគិរីខ្លះហើយយើងទិញផោះនៅក្នុងស្រុកខ្លះពួកអីមានអ្នកលក់កាហ្វេឆៅខ្លះខ្លះដែរអញ្ចឹងយើងទិញមកលីងឲ្យលាយខ្លួនឯងដោយសារកញ្ញាបទពិសោធន៍ខាងកាហ្វេនឹងស្រាប់បើយើងប្រៀបធៀបគុណភាពកាហ្វេកាហ្វេនៅមណ្ឌលគិរីហើយនឹងគឺថាកាហ្វេលេខ1ស្រុកខ្មែរយើងណានិយាយតៗគ្នាបើប្រៀបធៀបជាមួយនឹងគុណភាពកាហ្វេនៃការនាំចូលកញ្ញាយល់ឃើញនៅម្ដេចដែរកញ្ញាចំពោះកាហ្វេនៅក្នុងស្រុកខ្មែរយើងហ្នឹងគឺនៅមណ្ឌលគិរីគឺមានកម្រិតនៅឡើយមិននិយាយទៅគឺពាក់ព័ន្ធទៅនឹងបច្ចេកទេសដូចគ្នាអញ្ចឹងបងតាមពិតគឺដូចខ្ញុំកាលពេលយើងចាប់ដើមដំបូងអញ្ចឹងអញ្ចឹងប៉ុន្តែហ្នឹងនេះគឺគាត់មកជាងមុនច្រើនហើយដោយសារពីមុនមកគាត់អត់ដឹងពីដូចថាគាត់ដឹងអាដាមហើយគាត់ដឹងពីការសម្ងួតចាហ្នឹងពាក់ព័ន្ធទៅនឹង process ច្រើនណាដែលនៅចកាហ្នឹងអញ្ចឹងប្រៀបធៀបមួយប្រទេសខាងក្រៅដែលគេធ្វើមកយូរហើយគុណភាពយើងនៅអត់ទាន់ទៅដល់គេឡើយទេប៉ុន្តែនៅអាចទទួលយកបានទទួលយកបានបងចាបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺចំណេះដឹងសំខាន់សម្រាប់តែសហគ្រិនទេគឺបជាកសិករដែលដាំកាហ្វេក៏គួរតែសិក្សាដែរពីព្រោះថាយើងដាំដើម្បីអ្នកណាគឺដើម្បីសិក្សាអ្នកទិញឥឡូវអ្នកទិញនៅទូនមុខខ្ញុំបានតែម្ដងអញ្ចឹងគាត់ប្រាប់ថាតើធ្វើម៉េចទៅមានកាហ្វេដែលទទួលបានការគាំទ្រច្រើនតើតើជាមួយបច្ចេកទេសដាំមកជាដើមសម្រាប់កាហ្វេរយៈពេលប៉ុនបច្ចុប្បន្នគឺឆ្នាំ2019គឺកាហ្វេគឺដើរតួយ៉ាងសំខាន់តែម្ដងមិនថាគេមិនថាខ្ញុំបានទេគឺមួយថ្ងៃចង្កាលអត់បាត់បានតែម្ដងអញ្ចឹងអ្នកខ្លះក៏ថាញៀនអានេះសំដួលឆ្លើយបានក៏បានមិនឆ្លើយបានក៏អីដែរតែតើពួកកញ្ញាគឺចម្រៀងខាងកាហ្វេហ្នឹងតែម្ដងកាហ្វេសម្រាប់អ្នកញៀនហ្នឹងគឺញៀនដែរឬដូចគេថាដែរឬទេក៏កញ្ញាចង់ចម្រេចនឹងញៀនមែនឬក៏យ៉ាងណាបាទចំពោះខ្ញុំតាមពិតអត់ញៀនទេតែដូចបងនិយាយមិញអញ្ចឹងក៏អត់បានចាអត់អត់បានបាទអញ្ចឹងដល់ពេលដែលយើងគិតថាតម្រូវការទីផ្សារធំអញ្ចឹងហើយយើងបកទៅកាន់ការយើងខិតខំប្រឹងប្រែងមិញនិយាយថា
តំបងអត់ទាន់ចំណេញទេពេលហ្នឹងគឺមានមតិគេយើងចង់ឲ្យរៀបរាប់អំពីផលវិបាកដែលយើងដោះស្រាយវិញពេលហ្នឹងមិត្តភក្តិសួរឲ្យដើរបានប្រមាណខែចំណេញនៅអីនៅណាហើយម៉ាក់ប៉ាក៏គាត់សួរមិនដែរពេលហ្នឹងឲ្យ feedback ឬក៏ការឆ្លើយតបទៅកាន់ពួកគាត់យ៉ាងណាវិញពេលហ្នឹងបាទអឺខ្ញុំថាចាខ្ញុំថាធម្មតាយើងរស់ស៊ីយើងត្រូវចំណាយពេលវេលាខ្លះហើយបាទពួកឯងណាមួយអានេះគឺជា brand មួយដែលគេអត់ទាន់ស្គាល់បាទយើងចេះតែមានលេសរហូតអញ្ចឹងណាបងគេថាអងលួងចិត្តខ្លួនឯងចាលួងចិត្តខ្លួនឯងដែរចាធម្មតាបងបើយើងមិនលួងចិត្តខ្លួនឯងធម្មតាយើងត្រូវលួងចិត្តខ្លួនឯងសិនហើយមួយទៀតពាក់ព័ន្ធទៅនឹងដូចថាពីមុនខ្ញុំធ្វើម្នាក់ឯងអញ្ចឹងហើយឥឡូវយើងត្រូវមានបុគ្គលិកក៏ប៉ុន្តែខ្ញុំថាអត់អីទេព្រោះដោយសារយើងត្រូវតែមានទីតាំងហើយថាខ្ញុំចាប់បានស្គាល់ហើយយើងគ្រាន់និយាយអញ្ចឹងសិនណាបងប៉ុន្តែព្រោះអីយើងឃើញហេតុអីបានធ្វើឲ្យយើងមានកម្លាំងចិត្តនៅតែធ្វើតទៀតព្រោះយើងឃើញថាអាហ្នឹងអូខេឥឡូវទោះបីជាវាមិនទាន់ចំណេញទេតែវាអត់មានដាល់ថយក្រោយទេថ្មីត្បិតតែដាល់យឺតតែវាទៅមុខទៅមុខចំណេញចាចាបាទយើងងាកមកកាន់សំណួរចម្លើយជាមួយនឹងខ្ញុំបាទនឹងវាគ្មានកិច្ចយុជាបន្តទៀតប្រធានបតថ្ងៃនេះសូមជម្រាបជូនថាសហគ្រិនសហគ្រិនស្ត្រីវ័យក្មេងតែម្ដងទូជនដែលយើងមានវត្តមាននៅកញ្ញាវ៉ាន់សុវណ្ណាគ្រីកញ្ញាគឺជាម្ចាស់ក្រុមហ៊ុនកាហ្វេអេសានបាទហើយបើសិនជាយើងចង់សួរទៅប្រធានបតហើយនឹងផ្នត់កំណត់បន្តិចស្ត្រីភាគច្រើនគឺគាត់ចង់ធ្វើការបែប design ដោយកញ្ញាខាងដើមអញ្ចឹងតែកញ្ញាសុវណ្ណាគ្រីបាទជាងាកមកកាន់ business មួយបែបជាបរិសុទ្ធទៅអញ្ចឹងការខ្លាយខ្លួនជាសហគ្រិនបាននេះកត្តាភេទកញ្ញាជាស្ត្រីផ្ទាល់គាត់ថាជាបញ្ហាដែរឬទេបាទអឺតាមពិតខ្ញុំអត់គិតដូចពួកគាត់និយាយទេណាមួយដោយសារខ្ញុំធំឡើងនៅក្នុងគ្រួសាររបស់ខ្ញុំគឺភាគច្រើនស្រីច្រើនចាហើយស្រីនៅក្នុងផ្ទះខ្ញុំក៏ដើរតួសំខាន់ដែរគឺម្នាក់គឺសិតតអ្នករស់ទាំងអស់បងបាទអត់សូវជាអ្នកដែលធ្វើការផ្ទះទេដល់ពេលអញ្ចឹងខ្ញុំធំឡើងនៅក្នុងអាបរិយាកាសហ្នឹងណាបាទអញ្ចឹងធ្វើឲ្យណាមួយខ្ញុំអត់ចេះនៅស្ងៀមស្រាប់ទេព្រោះដោយសារយើងនៅផ្ទះយើងជួយគាត់បាទចាយើងជួយគាត់ដល់ពេលយើងចេញទៅរៀនទប់យើងចេញទៅរៀនគឺយើងទៅធ្វើការធ្វើអីទៀតអញ្ចឹងណាបងហើយខ្ញុំគិតថាយើងទៅរៀនយកចំណេះមកវិញច្រើនណាអញ្ចឹងហេតុអីក៏យើងមិនរស់ស៊ីរស់អីអញ្ចឹងណាបងពួកអីចារាល់ថ្ងៃនេះបើនិយាយទៅនៅក្នុងគ្រួសារខ្ញុំគិតថាហេតុអីបានត្រូវមានតែបុរសបានចាប់បានអាចជាមេគ្រួសារបានអាចជាប្រភពចំណូលចាថាយើងជាស្រីក៏យើងអាចធ្វើបានដែរបងបាទបើយើងនិយាយពីការរស់ស៊ីវិញយើងតែងតែមានយុទ្ធសាស្ត្រហើយអញ្ចឹងក្នុងនាមជាសហគ្រិនមួយយើងគួរតែមានយុទ្ធសាស្ត្រដើម្បីនឹងធ្វើឲ្យអាជីវកម្មយើងដំណើរការចង់ដឹងពីយុទ្ធសាស្ត្ររបស់ក្រុមហ៊ុនកាហ្វេអេសានបន្តិចដែរអ្វីដែលជាយុទ្ធសាស្ត្រដែលធ្វើឲ្យទទួលបានដំណើរការមកដល់ពេលសប្តាហ៍ថ្ងៃសម្រាប់កញ្ញាផ្ទាល់បាទសូមជួយចាចំពោះរូបនាងខ្ញុំផ្ទាល់បាទចាខ្ញុំតែងតែគិតថាពេលដែលយើងធ្វើអីក៏ដោយយើងគួរតែមានជំនាញហ្នឹងច្បាស់ខ្លួនឯងបាទអញ្ចឹងដូចជារបរនេះក៏ដោយគឺខ្ញុំចាប់ដើមមកខ្លួនឯងគឺយើងចង់និយាយថា skill គឺយើងចេះខ្លួនឯងបាទអញ្ចឹងដល់ពេលយើងចាប់ដើមលក់របស់របស់យើងក៏យើងយល់ច្បាស់ដែរអញ្ចឹងយើងស្រួលបញ្យលទៅភ្ញៀវបងបាទចាហើយណាមួយទៀតដូចខ្ញុំជម្រាបជូនអញ្ចឹងដោយសារថាកាហ្វេអេសានរហូតមកដល់ថ្ងៃនេះគឺមិនមែនមានតែលក់គ្រាប់កាហ្វេមួយទេសំខាន់យើងតែងតែស្ដាប់ភ្ញៀវបាទពួកអីពេលដែលការជំនន់ខ្ញុំលក់នោះគឺខ្ញុំតែងតែ call ទៅភ្ញៀវរហូតតែ call ទៅសួរអោបងមិនហើយសំខាន់គឺជួយដោះស្រាយរាល់គ្រប់បញ្ហាគាត់ទាំងអស់ខ្ញុំជឿជាក់ថាបើសិនជាភ្ញៀវខ្ញុំដើរបានល្អគាត់លក់ដាច់ខ្ញុំក៏លក់ដាច់ដែរក្រុមហ៊ុនខ្ញុំក៏រីកចម្រើនដែរអញ្ចឹងខ្ញុំតែងតែ follow up ជាមួយពួកគាត់បាទហើយយើងបរៀនបុគ្គលិកយើងឲ្យថាឆ្លើយសំណួរអ្វីដែលយើងរាប់ឆ្លើយជាមួយភ្ញៀវអញ្ចឹងណាពេលណាដែលខ្ញុំជួបភ្ញៀវពេលណាខ្ញុំនិយាយទូរស័ព្ទជាមួយភ្ញៀវគឺខ្ញុំតែងឲ្យពួកគាត់នៅនឹងថាអូខេឥឡូវពេលណាដែលមានសំណួរមកអញ្ចឹងតែខ្ញុំឆ្លើយថាម៉េចចាចាហើយខ្ញុំខ្លួនឯងផ្ទាល់ក៏អញ្ចឹងដែរព្រោះជួនកាលពេលខ្លះភ្ញៀវគាត់សួរសំណួរមកខ្លះក៏យើងអត់ដឹងដែរបងតែគ្រាន់តែថាយើងមិនមែនឆ្លើយមិនដឹងទេគឺថាខ្ញុំច្បាស់ដែរអញ្ចឹងទៅព្រោះថាព្យាយាមធ្វើម៉េចគឺអត់បដិសេធមួយគាត់ទេគឺយើងរកពេលវេលាណាមួយយើងស្វែងយល់ពីហ្នឹងហើយខ្ញុំនឹងត្រឡប់ទៅវិញជាមួយនឹងចម្លើយជូនគាត់ចំពោះបញ្ហា franchise ហ្នឹងយើងឃើញច្រើនគឺពួកគាត់ទិញ brand មកពីស្រុកក្រៅដូចជាស្រុកថៃឬក៏ពីអ៊ីតាលីពីអីមកប៉ុន្តែតាមពិតផងយើងក៏យើងធ្លាប់មានភ្ញៀវសួរច្រើនដែរបងថាកាហ្វេអេសានលក់ franchise អត់បាទខ្ញុំយកតែគិតគួរលោកអត់ទេគួរមិនគួរចេះណាគួរមិនគួរបាទខ្ញុំគិតថាតាមពិត
គាត់ធ្លាប់គិតថាចង់ដែរប៉ុន្តែខ្ញុំគិតថាខ្ញុំអត់ទាន់រួចរាល់ទេឥឡូវហ្នឹងដោយសារ not ready នេះណា not ready បងចាដោយសារឥឡូវហ្នឹងគឺទោះបីថាយើងឈានមកដល់ដំណាក់កាលមួយនេះក៏ចំពោះខ្ញុំអត់ទាន់ជោគជ័យដែរបាទចានៅតែអត់ទាន់ជោគជ័យឯងគាត់ថាសប្តាហ៍ថ្ងៃហ្នឹងភ្ញៀវគាត់កាន់តែស្គាល់យើងច្រើនមែនប៉ុន្តែយើងនៅមានរបៀបថាខ្វះខាតច្រើនណាបងបើប្រៀបធៀបទៅនឹងប្រទេសផ្សេងផ្សេងខ្ញុំឃើញថាវិស័យកាហ្វេនេះចំពោះដូចពួកខ្ញុំរាល់ថ្ងៃគឺគ្រាន់តែជាការចាប់ផ្ដើមទេអត់ទាន់បានដើរដល់ចំណុចមួយដែលខ្ញុំចង់បានទេអញ្ចឹងចំពោះ franchise ខ្ញុំគិតថាខ្ញុំអត់ទាន់នឹងធ្វើទេប៉ុន្តែគាត់ថាខ្ញុំជំរុញឲ្យភ្ញៀវខ្ញុំធ្វើ franchise វិញចាព្រោះពួកគាត់ retail ថាយើងwholesale យើងបោះដុំចាអញ្ចឹងយើងជួយទប់គាត់ពីក្រោយវិញអូខេឥឡូវឲ្យបងធ្វើព្រោះពេលខ្លះយើងដូចខ្ញុំអញ្ចឹងខ្ញុំមិនសូវមានពេលនៅក្នុងប្រទេសហេបងដោយសារខ្ញុំត្រូវចំណាយពេលចាសង់តែរាល់ខែហ្មងបងគឺត្រូវតែទៅរៀនរហូតគឺរៀនច្រើនណាចាដូចបងថាអញ្ចឹងតាមពុតកាហ្វេមិនមែនជាអីដែលយើងស្រួលគិតថាំងគ្រាន់តែជាល្បងមួយចាក់ទឹកយកលុយឯងតាមពុតចាក់ទឹកយកលុយដែរចំពោះហាងកាហ្វេមិនដែរចំពោះពួកយើងគឺដើម្បីឲ្យមាននិរន្តរភាពធម្មតាឯងគឺយើងត្រូវតែថាធ្វើអីឲ្យប្លែកបាទថ្មីគឺអត់អាចធ្វើដដែលឯងបាទអញ្ចឹងពេលណាដែលយើងពេលណាខ្ញុំចេញទៅក្រៅគឺខ្ញុំតែងតាយកអីថ្មីថ្មីអីថ្មីហ្នឹងគឺមិនទីមួយខ្ញុំយកគ្រាប់កាហ្វេពីប្រទេសផ្សេងផ្សេងយកមកទៀតបាទគឺយើងលាយឲ្យរសជាតិផ្សេងគ្នាអញ្ចឹងពេលណាដែលខ្ញុំលក់តែឲ្យហាងគឺខ្ញុំអត់ដែលលក់របស់ដដែលទេអត់ដែលលក់រសជាតិដដែលទេគឺអត់ចង់ឲ្យពួកគាត់ទៅប្រជែងគ្នាឯងហើយបើយើងលក់1 2 3 4 5ដូចគ្នាហើយគាត់ទៅប្រជែងគ្នាពេលគាត់លក់អត់ដាច់មិនយើងដដែលហ្នឹងបងចាអញ្ចឹងធ្វើម៉េចយើងកសាង brand ឲ្យគាត់ដើរអញ្ចឹងបើសិនជាគាត់ថាចង់លក់ franchise អាហ្នឹងប្រហែលជាគាត់ត្រូវការពាក់ព័ន្ធទៅនឹងឯកសារមួយចំនួនអាហ្នឹងគាត់ត្រូវការរក consultant អីយើងអត់ដឹងទេប៉ុន្តែបើសិនជាពាក់ព័ន្ធទៅនឹងបញ្ហាបច្ចេកទេសចាគេហៅថា hard skill គឺពួកខ្ញុំ support គាត់ support គាត់គ្រប់ត្រួតគាត់ចាចាគឺយើងជួយរហូតស្ដាប់ទៅអញ្ចឹងក្រុមហ៊ុនកាហ្វេអេសានមិនត្រឹមតែជាលក់កាហ្វេទៅឲ្យអតិថិជនទេចូលរួមទាំងបច្ចេកទេសចូលរួមទាំងផ្សេងផ្សេងគឺថែរក្សាអតិថិជនស្ដាប់ទៅការរកស៊ីសម័យនេះគឺផ្លៃពីការរកស៊ីពីសម័យដូនតាយើងណាសម័យមុនគឺការរកស៊ីសំបីឧទាហរណ៍ថាបើកហាងអ្វីមួយអញ្ចឹងគឺឧទាហរណ៍បើកហាងកាទៀវអញ្ចឹងបើកហាងយើងលក់ដាច់អ្នកចូលមកសុំចង់មើលឆ្នាំងយើងអត់ចង់ឲ្យមើលទៀតណាបាទក៏ចានយើងក៏អត់ចង់ឲ្យឃើញសំខាន់គឺលក្ខច្រានបាយយើងហ្មងប៉ុន្តែយើងឃើញថាការតាមការសិក្សាស្រាវជ្រាវតាមបទពិសោធន៍សក្តិមួយចំនួនបើជាផ្ទុយពីសម័យពីមុនមកបាទន័យថារាល់អ្វីដែលធ្វើបច្ចុប្បន្នព្យាយាមបង្ហាញទៅកាន់ដៃគូយើងទៅវិញកញ្ញាមានអ្វីចូលរួមត្រង់មតិពីនេះបាទចង់ចំណុចនេះបាទចាតាមពិតរាល់ថ្ងៃបាទយើងត្រូវគ្រប់គ្រងអតិថិជនរបស់យើងបាទសំជិះចាដូចខ្ញុំជំរាបជូនបងមុនហ្នឹងអញ្ចឹងធម្មតាបើសិនជាគាត់លក់ដាច់ពួកខ្ញុំក៏លក់ដាច់ដែរព្រោះធម្មតាធ្វើត្បិតតាកាហ្វេដូចគ្នាប៉ុន្តែខ្ញុំគឺជាអ្នកផ្គត់ផ្គង់គ្រាប់កាហ្វេអញ្ចឹងគោលដៅរបស់យើងគឺចង់តាំងថ្ងៃអនាគតគាត់ថាយើងចង់ខ្លាយទៅជាអ្នកផ្គត់ផ្គង់គ្រាប់កាហ្វេដែលឈានមុខមួយនៅក្នុងស្រុកជា brand របស់ក្នុងស្រុកហើយយើងចង់លើកស្ទួយទី1វិស័យកាហ្វេនៅក្នុងស្រុកខ្មែរដែរដើម្បីឲ្យពួកគាត់ដែលនៅពោះឥឡូវហ្នឹងចាប់ដើមមានការដាំឡើងវិញច្រើនដែរនៅខាងមណ្ឌលគិរីរតនគិរីពួកជួនកាពេលដែលយើងនិយាយអញ្ចឹងភ្ញៀវមួយចំនួនគាត់ថាអេនៅខេត្តរតនគិរីអត់មានទេឬនៅមណ្ឌលគិរីអត់មានទេតាមពិតមានពួកគាត់ចាប់ដើមដាំហីអញ្ចឹងយើងធ្វើម៉េចដូចរបៀបថាតាមពិតវាតគ្នាដែរបងអញ្ចឹងយើងរកទីផ្សារមួយដើម្បីឲ្យពួកគាត់មានច្រកចេញអញ្ចឹងដូចថាហួសតគ្នាតគ្នាអញ្ចឹងយើងត្រូវធ្វើម៉េចជួយពួកគាត់ឲ្យរឹងសិនជាសង្វាក់មួយណាសង្វាក់ប្រាក់កម្មមួយចាចាតាមពិតភ្ញៀវថ្មីអត់ពិបាករយប៉ុន្តែការថែរក្សាភ្ញៀវចាស់អត់ស្រួលទេបងចាព្រោះពេលដែលគាត់យើងចាប់ដើមបរិញ្ញាបត្រគាត់ច្រើនគាត់កាន់តែយល់ច្រើនអញ្ចឹងមិនថាអីក៏ដោយបើសិនជាយើងនិយាយទៅប្រាប់គាត់ពីដំបូងអត់ច្បាស់លាស់មិនមែនជាការពិតថ្ងៃណាមួយគាត់ស្វែងយល់ថាយើងប្រាប់គាត់កុហកគាត់ផលគាត់ចាអញ្ចឹងដល់ពេលដែលយើងធ្វើឲ្យគាត់បាត់បង់ទំនុកចិត្តហ្នឹងឯង business យើងគឺដើរទៅមុខអត់បានទេអញ្ចឹងបើចំពោះពួកយើងគឺទំនុកចិត្តគឺសំខាន់មែនតើតាមរយៈបទពិសោធន៍វាគ្មានគេជួយច្រើននៅក្នុងកម្មវិធីចែកគ្នាមើលគឺស្របជាមួយនឹងលើកឡើងរបស់កញ្ញាដែរគឺ business សម័យនេះគឺព្យាយាមលក់ទឹកចិត្តលក់ចេញពីបេះដូងគឺការថែរក្សាអតិថិជននេះគឺល្អមែនទែនហើយស្របជាមួយនឹងកញ្ញាលើកឡើងតាំងពីវគ្គខាងដើមការលក់របស់កញ្ញាគឺតិចណីគឺពីអតិថិជនមួយទៅអតិថិជនមួយទៀតនេះជាការធ្វើគេថា
advertising free ហើយបែបមានប្រសិទ្ធភាពខ្ពស់ជាទីបំផុតអញ្ចឹងសម្រាប់បងប្អូនដែលគាត់រស់ស៊ីមិនបន្ទោសមិនបង្អែកទេព្រោះថាការរស់ស៊ីតែតែមានកម្រិតរៀងខ្លួនប៉ុន្តែដើម្បីឲ្យអាជីវកម្មមាននិរន្តរភាពមានភាពជោគជ័យយូរអង្វែងគឺនេះគឺជាគន្លឹះមួយចំនួនគឺថែរក្សាអតិថិជនឲ្យបានល្អស្ដាប់ទៅគឺកញ្ញាលោកឡំគឺមានអត្ថន័យមែនទែនបង្កើតអតិថិជនថ្មីគឺមិនមែនជាភាពងាយស្រួលទេតែរក្សាអតិថិជននឹងឲ្យនៅបន្តនោះគឺជារឿងដែលយើងត្រូវតែទទួលខុសត្រូវទៅវិញបាទបាទអរចាមែនទែនអញ្ចឹងកញ្ញាក្នុងនាមជាសហគ្រិនស្ត្រីវ័យក្មេងមួយរូបមានអ្វីដែលជាគន្លឹះសម្រាប់លើកទៅចិត្តមិនមែនថាការផលិតកាហ្វេទេការឆុងកាហ្វេស្ត្រីទាំងឡាយដែលគាត់កំពុងតែធ្វើការឯគេគាត់ក៏មានកម្រិតចង់ទៅរស់ស៊ីអ្វីមួយសិស្សនិស្សិតដែលកំពុងសិក្សាឆ្នាំទី3ទី4គាត់ចប់ក៏អត់ចង់ធ្វើការឯគាត់ចង់រស់ស៊ីហ្មងតើអ្វីដែលជាការចាប់ដើមដំបូងដែលកញ្ញាចង់ចែកមេទៅកាន់ពួកគាត់បាទតាមពិតទៅពេលអ្នកណាមួយក៏គាត់តែគាត់ថាខ្ញុំចង់ចេញរស់ស៊ីដែរបាទប៉ុន្តែតែងតែលើកឡើងមកថាអត់មានលុយអត់លុយចាបញ្ហាថវិកាធម្មតាអត់លុយធ្វើអីកើតមែនទេបងបាទជាការប៉ុន្តែទី1យើងត្រូវស្វែងយល់ទៅទីផ្សារសិនបើសិនជាអាចចំពោះបងប្អូនដែលគាត់ទៅរៀនចប់ហ្នឹងណាព្រោះថាអ្វីហ្នឹងដូចខ្ញុំអញ្ចឹងបងពេលយើងរៀនចប់អូពូកជ្រុលឡះចង់ចេញរស់ស៊ីប៉ុន្តែខ្ញុំអត់ណែនាំឲ្យពួកគាត់ចេញរស់ស៊ីភ្លាមទេបើសិនជាអាចគឺធ្វើការសិនចាយកប័ណ្ណពិសោធន៍សិនព្រោះមុខរបរមួយគឺមិនមែនថាយើងចេះអាហ្នឹងគឺយើងចឹងដឹងឲ្យចេញមកធ្វើការរស់ស៊ីកើតទេយើងត្រូវដឹងថាហោពេលដែលយើងចេញមកយើងគ្រប់គ្រងបុគ្គលិកហ្មិចចំណូលចំណាយច្រើនមែនតើតែយើងត្រូវគិតព្រោះពួកគាត់ធ្វើការឲ្យគេយើងដឹងថាយើងធ្វើតែស្អីដែលយើងធ្វើហ្នឹងឯងខ្ញុំគិតថាខ្ញុំចេះហ៎អញ្ចឹងខ្ញុំចេញតែក្រៅរស់ស៊ីបាទពេលហ្នឹងជាពេលមួយដែលធ្វើឲ្យពួកគាត់ដួលដោយសារគាត់អត់ទាន់ស្វែងយល់ពីដូចថាសង្វាក់ផលិតកម្មទាំងមូល management នៅក្នុងហាងទាំងមូលថាតើវាមានអីគេខ្លះអញ្ចឹងណាបងចាអញ្ចឹងហោអីដែលយើងស្រឡាញ់សិនយើងស្រឡាញ់សិនបែស្រឡាញ់ដែរប៉ុន្តែយើងប្រកែលើអីមួយទៀតព្រោះដូចខ្ញុំលើកឡើងខាងដើមមុនហ្នឹងអញ្ចឹងពាក់ព័ន្ធទៅនឹងការដែលខ្ញុំរៀនហ្នឹងអញ្ចឹងដែរមែនអីដែលយើងស្រឡាញ់យើងចេញមកយើងដឹងថារៀនអាហ្នឹងទៅយើងប្រកែដូចរស់ស៊ីអញ្ចឹងអូខ្ញុំឃើញគេបើកាហ្វេជោគជ័យហ៎លក់ដាច់មែនទែនទៅបើកគេដែរអត់បានទេបងព្រោះអីគាត់ត្រូវសិក្សាសិនថាហេតុអីបានគេលក់ដាច់ហេតុអីបានមានកន្លែងនេះលក់ដាច់អញ្ចឹងគាត់ត្រូវសិក្សាថាគាត់ចង់បើកនៅទីតាំងណាគាត់ចង់លក់ឲ្យអ្នកណាហើយហេតុអីបានភៀវត្រូវមកទិញគាត់សំណួរទាំងអស់ហ្នឹងគាត់ត្រូវសួរខ្លួនឯងសិនហើយតើគាត់ចេះអស់នៅចំណុចខ្សោយផងគាត់អីគេចំណុចខ្លាំងផងគាត់អីគេរឿងលុយឬរឿងក្រោយឯងបងព្រោះសំខាន់ខ្ញុំតែងតែលើកទឹកចិត្ត start up ពីព្រោះថា business យើងនិយាយថាមករស់ស៊ីស្រួលចុះបើអត់លុយធ្វើម៉េចចាដូចខ្ញុំចុះខ្ញុំក៏អត់បានចេញមករស់ស៊ីភ្លាមមានលុយច្រើនដែរអញ្ចឹងយើងធ្វើការអញ្ចឹងសិនចាអាចចាប់ដើមទៅលើអ្វីមួយជួនកាលបើសិនជាគាត់បរាជ័យលើអាហ្នឹងមួយតាមពិតមុននឹងខ្ញុំចេញមករស់ស៊ីកាហ្វេហ្នឹងមិនមែនខ្ញុំអត់ដែលបរាជ័យទេបងចាអញ្ចឹងបើថាយើងរៀនពីអ្វីដែលយើងដួលពីមុនសិនថាពីមុនហេតុអីបានជាយើងរស់ស៊ីអាហ្នឹងអត់ដែរចាដោយសារយើងរកដែរតែវាមិនមែនជាចំណុចខ្លាំងរបស់យើងទេអញ្ចឹងយើងពឹងផ្អែកទៅលើគេជួនកាលបាទអញ្ចឹងបើថាចំពោះ start up បើសិនជាយើងចេះខ្លួនឯងច្បាស់វាល្អជាងបាទចាសម្រាប់ស្ត្រីយើងសម្រាប់ស្ត្រីដែលគាត់នៅបែរគាត់នៅលីវហើយនឹងស្ត្រីដែលគាត់មានគ្រួសារគាត់មានកាតព្វកិច្ចអាចទៅជាអ្នកនៅលីវហើយអញ្ចឹងអ្វីដែលជាកម្រិតរបស់កញ្ញាផ្ទាល់សម្រាប់អ្នកដែលគាត់នៅលីវគាត់ងាយស្រួលមិនមែនថាការស្វាមីគាត់មិនសូវជា negative ទេស្វាមីគឺចង់ឲ្យនៅផ្ទះមើលថែកូនមើលថែចៅចុះសម្រាប់ស្ត្រីដែលគាត់មានស្វាមីទៅហើយវិញយើងអត់ទាន់មានតែយើងអាចចូលរួមក្នុងកម្រិតនេះផងដែរបាទអាចអ្វីមានអ្វីនិយាយទៅកាន់ស្ត្រីដែលគាត់មានភារៈណាអ្នកខ្លះហើយខ្ញុំចង់រស់ស៊ីតែប្តីឲ្យធ្វើសោះកូនយំម៉ាក់ប៉ាអីចេះមកចេះពីតែខ្ញុំមានអ្វីចូលរួមនៅត្រង់កម្រិតមួយនេះបាទសុំចេញចាបងសំណួរនេះអត់ស្រួលប៉ុន្មានដែរព្រោះអីនេះខ្ញុំឆ្លើយចេញពីការយល់ឃើញការ sharing របស់យើងបាទខ្ញុំថាអូខេធម្មតាខ្ញុំឃើញស្ត្រីមួយចំនួនដែលគាត់ជោគជ័យមិនមែនគាត់អត់មានគ្រួសារណាបងបាទគាត់មានកូនគាត់ដែលត្រូវមើលដែរអញ្ចឹងគាត់ថាយើងឆ្លៀតពេលណាមួយខ្ញុំអត់ជឿថា24ម៉ោងគឺគាត់អត់មានពេលសោះបាទចាអញ្ចឹងគាត់អាចចាប់ផ្ដើមសិក្សាមើលថាអូខេក្នុងកំឡុងពេលចន្លោះណាឬចន្លោះណាហើយប្តីគាត់ក៏អញ្ចឹងដែរខ្ញុំអត់ជឿថាគាត់ធ្វើការអត់មានពេលដើម្បីមើលកូនដែរសោះទេបាទអញ្ចឹងយើងជួយការងារគ្នាទៅបាទចាយើងជួយការងារគ្នាទៅពេលណាដែរ
đây dương là bố dương mơ con từ trong pena đây dương là bố ở đây mơ con mình từ bồn của ngái dương sạch mặt nha mình trong bồn chà bồn gender.